ក្រៅពីមានគណនី Facebook និង TikTok មួយបានបង្ហោះថាអ្នកមានថ្លៃថ្ណូបានបដិមុខមាត់ក្មេងជំពាក់លុយថ្លៃភ្នួងជំពាក់លុយថ្លៃផ្កាកិច្ចមុខមិនព្រមសងលុយគេនោះស្រាប់តែម្ចាស់សំអាងការនិងអ្នករៀបចំដេកកផ្កាឲ្យលោកជំទាវអុកញ៉ាត្រីដាណានៅក្នុងថ្ងៃពិធីមង្គលរបស់លោកជំទាវបានចេញមុខមកបកស្រាយដើម្បីកុំឲ្យមហាជនមានការយល់ច្រឡំ ហាងពេជ្រដាណ াত্র ីមានលក់ពេជ្រមាសនិងផ្លាទីនគ្រប់ប្រភេទហាងពេជ្រដាណ াত্র ីទិញស្រួលលក់ស្រួលអាហារបំព័ន្ធសារាយសម្បត្តិធម្មជាតិ NNP ចំនួនដរៀងការយឲ្យមានធមពលនិងសុខភាពរឹងមាំសារាយសម្បត្តិធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់សម្លេចត្បាល់ត្រជាកូនក្មេងនិងមនុស្សចាស់ Baby Cherry ជាផលិតផលស្តង់ដានិងមានគុណភាពខ្ពស់កាន់តែពិសេសសម្លេចត្បាល់ត្រជាកូន Baby Cherry ក៏មានឆ្នោតក៏ដើម្បីផ្សងយករង្វាន់ភ្លៀមភ្លៀមផងដែរដែលរង្វាន់រួមមានដូចជាមីកង្ហានិងលុយសុទ្ធជាច្រើនរង្វាន់អតិថិជនអាចស្វែងរកផលិតផល Baby Cherry ដែលមានដាក់លក់នៅផ្សារអូឡ িম্প ិកនិងផ្សារអូរិស័យថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook និង TikTok ដែលមានឈ្មោះថាសៀចៃបានបង្ហោះសារ អ្នកចម្ប៉ែលួយថ្លៃដែលកបកានិងថ្លៃភ្នួងមិនទាន់សង់ដោយគណៈនៃខាងលើបានរៀបរាប់ថាអ្នកមានថ្លៃថ្ណោបានប្តីខ្មែងមុខមាត់អួតខាងនោះចម្ប៉ែថ្លៃភ្នួងចម្ប៉ែថ្លៃផ្កាកិច្ចមុខមិនប្រមសង់ដោយគេគណៈនៃ Facebook ខាងលើបានបញ្ហសាបន្តទៀតថាជំរាបសួរម៉ាក់ខ្មែរនេះខ្សែក៏ពេជ្រកូនជួនម៉ាក់ហាមយកលក់ណាប្រគូននៅចម្ប៉ែថ្លៃផ្កាគេជាង10000ដុល្លារទៀត ហើយថ្លៃผนងនៅចិត្ត20,000ដុល្លារទៀតសងលុយគ្នាខ្ញុំឲ្យគ្រប់ចំនួនផលអ្នកមានថ្លៃថ្ណោការបង្ហោសារបស់បរិភ័កកាលនេះធ្វើឲ្យបងប្អូនមហាជនបានបញ្ចេញមតិយោបល់ប្រព្រំព្រៀតនិងក៏មានការចោតជាសំណួរថាតើអ្នកណាជាអ្នកចម្ពាក់លុយថ្លៃផ្ការនិងថ្លៃผนងរបស់គាត់ដោយគ្រឿងការបង្ហោសារបស់បរិភ័កកាលនេះហើយអាចនឹងធ្វើឲ្យគេមានការយល់ច្រឡំថា លោកជំទាវអុកញ៉ាត្រីដាណាគឺជាម្ចាស់សមីដែលត្រូវបានបារោះខាងលើនេះចោតប្រក័នថាចម្ពាក់ឆ្លៃផ្កានិងឆ្លៃភ្នួងម្ចាស់ភ្នួងដែលមានឈ្មោះថាណប់ដាណេសំអាងការនិងអ្នកតបតាមផ្កាដែលប្រើប្រាស់កញ្ញានៃ Facebook ឈ្មោះថា Even Flower បានចេញបកស្រាយនឹងការពៀលោកជំទាវអុកញ៉ាត្រីដាណាថាគាត់មិនចម្ពាក់លុយខ្លួនទេនៅក្នុងនោះកញ្ញានៃ Facebook ដែលគេស្គាល់ថាជាម្ចាស់សំអាងការណប់ដាណេ បានរៀបរាប់យ៉ាងដូចនេះថាខ្ញុំបាទដាណេជាម្ចាស់សំអាងការដោយសារមានបងប្អូនជាច្រើនបានឆាតសួរខ្ញុំអំពីអ ઠવા តមួយនេះខ្ញុំពិតជាមិនដឹងថាគេសំដៅទៅលើអ្នកណាតែបើសំដៅទៅលើថ្ងៃមង្គលការរបស់បងត្រីដាណានឹងស្វាមីខ្ញុំសូមអះអាងថាមិនពិតទេព្រោះខ្ញុំទទួលការងារផ្នែកសំអាងការក្នុងថ្ងៃនេះខាងខ្ញុំទទួលការទូទាត់រួចរាល់បន្ទាប់ពីបញ្ចប់ថ្ងៃកម្មវិធីនឹងមកម្ល៉េះ អក្គនភញាវជាទីគោរពស្រឡាញ់របស់អូនេទាំងអស់សម្រាប់ក្តីស្រឡាញ់មកកាន់ក្រុមការងារអូនជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែពុទ្ធពរទាំង4ប្រការទាំងអូនេបន្តែមលើពីនេះទៅទៀតអ្នកតបតាមផ្ការនៅក្នុងថ្ងៃមង្គលរបស់លោកជំទាវអុកញ៉ាត្រីដាណាក៏បានចេញសារបកស្រាយផងដែរថា ខ្ញុំបានបានឃើញពេចនឹងជនឆ្លៀតអាកាសមួយចំនួនបានបង្ហោះលឺបណ្ដាញសង្គមតាកទៀនចំណាប់អារម្មណ៍ចង់ល្បីរឿងមានអ្នកចម្ពាក់ឆ្លៃតុបតែនផ្កានិងឆ្លៃភ្នួងហើយក្នុងអត្តន័យនោះដែរនាំឲ្យមានការយល់ច្រឡំលឺលោកជំទាវអុកញ៉ាត្រីដាណាដែលទៅពរៀបការរួចថ្មីថ្មីខ្ញុំផ្ទាល់ជាអ្នកទទួលតាមផ្កាក្នុងកម្មវិធីរបស់លោកជំទាវផ្ទាល់បានទទួលលុយទូទាត់គ្រប់ចំនួនយួរមកហើយក្រៅពីខ្ញុំក៏គ្មានខាងណាផ្សេងទៀត ជាអ្នកតបតាមផ្ការក្នុងកម្មវិធីនោះឡើយដូច្នេះការបង្ហោះនោះពិតជាការញុះញង់ធ្វើឲ្យមានការយល់ច្រឡំពិតមែនអកុសលលោកជំទាវអង្គាត្រីដាណាបានបដិសអាកាសឲ្យក្រុមការងារយើងរៀបចំកម្មវិធីមង្គលជូនបាទបងប្អូនស្ដាប់ឲ្យពិចារណាទៅតាមនឹងអ្នកដែលកត់ទទួលរៀបចំនៅក្នុងថ្ងៃមង្គលរបស់លោកជំទាវអង្គាត្រីដាណាបានចេញសារបកស្រាយហើយ តាក់តងតំណកញ្ញាន័យ Facebook ដែលមានឈ្មោះថាសៀយចៃតែក្នុងក្នុងការបង្ហោះរបស់គាត់ខ្ញុំសូមមានមតិបន្តិចបាទក្នុងការបង្ហោះរបស់គាត់គាត់មិនបញ្ជាក់អំពីឈ្មោះបាទថាអ្នកច្បពនឹងជាអ្នកណាទេបាទតែការបង្ហោះរបស់គាត់វាហាក់បីដូចជាអឺសំដៅទៅលើអ្នកណាម្នាក់បងប្អូនយល់ហើយបាទជាពិសេសគឺគាត់ថាអឺ ឯកន្លែងកន្លែងគាត់សារជម្រាបសួរម៉ាក់ខ្មេះនេះខ្សែកោពេជ្រកូនជូនម៉ាក់ហាមយកលក់ណាព្រោះកូននៅជំពះថ្លៃផ្ការគេជាង10,000ដុល្លារទៀតបាទកន្លែងនេះកន្លែងនេះហើយពីព្រោះតែលោកជំទាវអង្ညာត្រីណាតើបតែនាំម៉ាក់ខ្មេះគាត់បាទតែលោកខ្សែកោពេជ្រថ្មីថ្មីកន្លែងហ្នឹងវាហឹងស្ដៀងគ្នាណាបាទខ្ញុំមិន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 ថាសៀយចៃនេះគាត់គាត់ដាក់បន្ទុកឬក៏គាត់និយាយនេះសម្ដៅទៅលើលោកជំទាវអង្ညာត្រីណាតែរឿងវា ໃຈដ ான் ពេកបាទដល់ពេលអញ្ចឹងបងប្អូនចូលទៅមើលខមមិនទៅបងប្អូនដឹងហើយថាមានមនុស្សជាច្រើនបានបានគិតទៅលើអ្នកណាបាទបានគិតទៅលើលោកចន្ទាអង្ညာត្រីដាណាមែនឬក៏អត់បាទហើយខ្ញុំស្ដាប់ការការនិយាយរបស់គាត់នៅក្នុងវីដេអូ TikTok បាទគឺគាត់មិនមែនជាអ្នករៀបចំផ្ដាល់ទេបាទគាត់លើមិត្តភក្តិគាត់បាទអ្នកនិយាយប្រាប់គាត់ណែវារឿងទៅរឿងអញ្ចឹងវិញបាទអញ្ចឹងគាត់មិនមែនម្ចាស់លុយមិនមែនអ្នករៀបចំដែលគាត់ផ្ការ មិនមែនទទួលធ្វើភ្នួងនឹងផងហ្នឹងបាទតែគាត់គាត់លើមិត្តភក្តិគាត់និយាយឬក៏ប្រាប់អញ្ចឹងគាត់ក៏សរសេរបង្ហោះ Facebook ឬក៏ TikTok អញ្ចឹងអាហ្នឹងតាមខ្ញុំស្ដាប់យល់វាដំណ័យរបស់គាត់ហ្នឹងណាបាទតែសរុបមកវិញខ្ញុំអត់សំដៅថាគាត់និយាយដាក់បន្ទុកឬក៏និយាយចំទៅលើលោកចំទៀកអង្ញាត្រីដាណាទេតែការនិយាយរបស់គាត់វាស្ដៀងទៅនឹងរឿងថ្មីថ្មីរបស់លោកចំទៀកអង្ញាត្រីដាណាដែលតែបតារៀបការរួចបានប្តីក្មេងហើយនាំម៉ាក់ក្មេងទៅយកស ਾਇ កពេជ្រពាក់ស ਾਇ កពេជ្រ បូករួមទាំងមាន comment ជាច្រើនដែលសម្ដៅទៅលើគាត់ឬក៏ការシェាចែករំលែកជាច្រើនដែលសម្ដៅទៅលើគាត់ដូច្នេះម្ចាស់សំអាការនិងអ្នកតុបតែងការគេបកស្រាយឲ្យគឺមិនតេកតងទៅនឹងរឿងលុយកាក់ឬក៏ចម្ពាក់ទេចម្ពាក់ថ្លៃភ្នួងនឹងការក៏ទេពីព្រោះគេណែរៀបចំការហ្នឹងគេទទួលបានលុយអស់ហើយបាទគេទទួលបានលុយអស់ហើយ តែរឿងអីផ្សេងមិនដឹងទៀតឬក៏ជ្រើយនឹងទៀតអាហ្នឹងខ្ញុំក៏មិនដឹងដែរខ្ញុំគ្រាន់តែបកស្រាយទៅតាមអវ័យដែលដែលម្ចាស់ភ្នួងបាទឬក៏អ្នកតុបតាមកានៅក្នុងថ្ងៃមង្គលរបស់លោកចំទៀវបកស្រាយតែបំណោះបាទគេហ្នឹងឡូវាមានរឿងអីផ្សេងមិនដឹងទៀតអីអាហ្នឹងគឺយើងចាំតាមដានបន្តទៀតណាបងប្អូនណាបាទអរគុណណាស់តែ គណៈនៃឈ្មោះសៀចៃនេះមិនដឹងថាតើគាត់សំដាយទៅលើអ្នកណាទេបងប្អូនណាបាទឬក៏សំដាយទៅលើអ្វីដោយដែលបងប្អូនគិតអាហ្នឹងក៏យើងមិនទាន់ច្បាស់ដែរចាំមើលបន្តទៀតអង្គបាទអរគុណណាគ្រប់លាបងប្អូនប្រិយមិត្តត្រឹមតែប៉ុណ្ណឹងជួបលោកអ្នកនៅព័ត៌មានក្រោយក្រោយបន្តទៀតសូមអរគុណហើយសូមគ្រប់លា